បាទសូមគោរពនឹងជំរាបសួរអ្នកទាំងអស់គ្នានិងសូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូមេរៀនថ្មីមួយទៀតសម្រាប់ថ្ងៃនេះចឹងបានជួបជាមួយនឹងខ្ញុំបានដដែលដែលមេរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះគឺយើងនឹងនិយាយគ្នាអំពី basic speaking phrases អញ្ចឹងតកតងជាមួយនឹងឃ្លានិយាយសាមញ្ញយើងប្រើប្រចាំថ្ងៃណាអូខេអញ្ចឹងចង់ដឹងថាមានឃ្លាអីខ្លះសូមអ្នកទាំងអស់គ្នាទៅតាមដានទស្សនានិងសិក្សាជាមួយខ្ញុំដោយរីករាយអូខេមកឥឡូវយើងមើលឃ្លាដំបូងគេអញ្ចឹងឃ្លាដំបូងគេនេះគេសួរថា What is your name អូខេ What is your name អញ្ចឹងឃ្លានេះប្រែថាតើអ្នកមានឈ្មោះអ្វីអញ្ចឹងឃ្លាមួយនេះគឺប្រើសម្រាប់សួរអំពីឈ្មោះរបស់បុគ្គលណាម្នាក់ដែលយើងអត់ដែលស្គាល់ឬក៏យើងទើបតែស្គាល់គ្នាអញ្ចឹងណាអូខេហើយដល់ពេលឃ្លាមួយទៀតCan I know your name ឬក៏ Could I know your name ឬក៏ May I know your name អញ្ចឹងឃ្លាខាងក្រោមហ្នឹងគឺយើងអាចប្រើជំនួសឲ្យឃ្លាថា What is your name បានណាមានថាអាចប្រើជំនួសគ្នាបានគ្រាន់តែថាបើយើងនិយាយថា Can I know your name អាហ្នឹងគឺយើងសម្រាប់អ្នកដែលវ័យប្អូនយើងឬក៏វ័យស្មើយើងអូខេតែបើសិនតែយើងចង់ឲ្យគួរសមជាពិសេសជាមួយអ្នកដែលគាត់ចាស់ទុំជាងយើងឬក៏គាត់ជាចៅហ្វាយនាយអីចឹងណាអញ្ចឹងយើងអាចប្រើ Could I know your name ឬក៏ May I know your name alright អញ្ចឹងគាត់តែ could វាគួរសមមកល្មមដល់ឯ May គឺវាគួរសមខ្លាំងជាងនឹងទៀតណាអូខេតែយើងប្រើពីរនឹងប្រើមួយណាក៏បានដែរណាអូខេបើយើងចង់ប្រើសាមញ្ញយើងប្រើ Can I know your name ក៏បាន alright សម្រាប់អ្នកដែលវ័យស្មើយើងឬក៏ប្អូនយើងដល់ពេលយើងឆ្លើយនៅពេលដែលយើងឆ្លើយតបទៅគេយើងឆ្លើយថា My name is ចន្ទថាអញ្ចឹងណាអញ្ចឹងឧបមាថាឈ្មោះចន្ទថា My name is ចន្ទថាអញ្ចឹងណាឬក៏យើងអាចឆ្លើយថាអញ្ចេះ I am បូកជាមួយនឹងឈ្មោះមកមកថាចន្ទថាណា I am ចន្ទថាអូខេសំណួរមួយទៀតគេសួរថា Where do you come from អូខេ Where do you come from អញ្ចឹងសំណួរមួយនេះគឺប្រើសម្រាប់សួរថាតើអ្នកមកពីខាងណាឬថាមកពីស្រុកណាមកពីខេត្តណាប្រទេសណាអញ្ចឹងណាអញ្ចឹងគេនិយមប្រើ Where do you come from alright ឬក៏យើងអាចសួរសំណួរស្រដៀងគ្នាមួយទៀតនៃដូចតែគ្នាទេ Where are you from អូខេ Where are you from អូខេចុះនៅពេលយើងឆ្លើយឧទាហរណ៍ថាខ្ញុំមកពីខេត្តសៀមរាបឧទាហរណ៍ណាអញ្ចឹងយើងអាចនិយាយថា I come from Siem Reap អូខេឬក៏ Siem Reap province ក៏បាន alright អូខេ I come from Siem Reap អូខេឬក៏យើងអាចឆ្លើយម្យ៉ាងទៀតគាត់នៅជំនួសដាក់ I am from មក I am from Siem Reap I am from ភ្នំពេញអីអញ្ចឹងណាអូខេហ្នឹងហើយសំណួរមួយទៀតWhere do you live អូខេ Where do you live អញ្ចឹងសំណួរមួយនេះតើអ្នករស់នៅឯណាអូខេតើអ្នករស់នៅឯណាអញ្ចឹងឃ្លាមួយនេះគឺប្រើសម្រាប់សួរអំពីទីលំនៅដែលយើងរស់នៅបច្ចុប្បន្នណាមិនមែនសួរអំពីស្រុកកំណើតដូច Where are you from ទេអញ្ចឹងក៏មានសិស្សានុសិស្សក៏ដូចជាគ្នាយើងខ្លះគាត់ច្រឡំណាគាត់ច្រឡំថា Where are you from នេះគឺប្រើសម្រាប់សួរអំពីទីលំនៅបច្ចុប្បន្នហើយដល់ពេល Where do you live ហ្នឹងសួរអំពីទីកន្លែងដែលថាជាស្រុកកំណើតរបស់យើងណាគឺជួនកាលទៅច្រឡំសួរឆ្លើយខុសអញ្ចឹងទៅណាអូខេអញ្ចឹងចំណាំណា Where are you from គឺសម្រាប់សួរអំពីទីកន្លែងកំណើតឬក៏ទីកន្លែងដែលយើងមកអញ្ចឹងណាអូខេស្រុកកំណើតរបស់យើងអញ្ចឹងណាអូខេហើយដល់ឡែក Where do you live គឺសម្រាប់សួរអំពីទីលំនៅបច្ចុប្បន្នអូខេទីលំនៅដែលយើងរស់នៅបច្ចុប្បន្នយើងនៅណាយើងឆ្លើយអញ្ចឹងទៅណាអូខេឧទាហរណ៍នៅពេលដែលយើងឆ្លើយមកថានៅក្នុងសៀមរាបខេត្តសៀមរាបអញ្ចឹងណាI live in Siem Reap អូខេ I live in Siem Reap ឬក៏ I live in កំពង់ធំអីអញ្ចឹងទៅណាអូខេខ្ញុំរស់នៅខេត្តសៀមរាបអូខេហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាទាន់សម្រាប់ slide មួយនេះឥឡូវយើងតទៅមួយ slide ទៀតណា
សំណួរមួយទៀតគេសួរថា What nationality are you? Okay. What nationality are you? អញ្ចឹងសំណួរនេះមានន័យថាតើអ្នកមានសញ្ជាតិអ្វីឬក៏តើអ្នកមានជនឬក៏តើអ្នកជាជនជាតិអីអញ្ចឹងណាអូខេអញ្ចឹងសំណួរនេះសម្រាប់សួរអំពីសញ្ជាតិអូខេតើយើងជនជាតិអីអញ្ចឹងណាឬក៏យើងមានសំណួរស្តៀងគ្នាមួយទៀតនៃដូចគ្នាដែរណាអូខេយើងសួរចេះក៏បានដែរ What is your nationality? Okay. What is your nationality? Okay. ចឹងសួរមួយណាក៏បានណាទាំងអស់គ្នាពេលយើងឆ្លើយឧទាហរណ៍ថាខ្ញុំមានសញ្ជាតិខ្មែរឬក៏ខ្ញុំជាជនជាតិខ្មែរអញ្ចឹងទៅអញ្ចឹងយើងអាចឆ្លើយថា I am Cambodian. Okay. I am Cambodian ឬក៏ថាជនជាតិផ្សេងក៏ជំនួសកន្លែងពាក្យហ្នឹងមកនេះកន្លែងពាក្យ Cambodia ណាឧទាហរណ៍ថា I am Thai I am Japanese អីចឹងទៅអូខេឬក៏ទាំងអស់គ្នាអាចឆ្លើយចេះក៏បាន My nationality is Cambodian អូខេបាទន័យដូចគ្នា My nationality is Cambodian អូខេសំណួរមួយទៀត What languages do you speak? Okay. What languages do you speak? អញ្ចឹងសំណួរមួយនេះគឺសម្រាប់សួរអំពីភាសាណាសម្រាប់សួរអំពីភាសាដែលយើងចង់ដឹងណាតើអ្នកដែលយើងកំពុងសួរនោះគាត់អាចនិយាយភាសាអីខ្លះអញ្ចឹងណាឬក៏យើងអាចសួរមួយ style ទៀត How many languages do you speak? Okay ន័យដូចគ្នាទេ How many languages do you speak? Okay ដល់ពេលយើងឆ្លើយឧទាហរណ៍ថាខ្ញុំនិយាយភាសាខ្មែរនិងភាសាអង់គ្លេសអញ្ចឹងណាអញ្ចឹងយើងអាចនិយាយថា I speak Khmer and English អញ្ចឹងណា I speak Khmer and English អញ្ចឹងបើយើងនិយាយភាសាផ្សេងក៏ជំនួសពាក្យក្រហមណាអូខេអញ្ចឹងគ្រប់ពាក្យទាំងអស់ដែលខ្ញុំ highlight ក្រហមគឺទាំងអស់គ្នាអាចជំនួសបានណាយើងដាក់អីផ្សេងដែលយើងស្រឡាញ់ខ្លួនឯងអញ្ចឹងណាអូខេមួយទៀតយើងក៏អាចឆ្លើយស្តៀងគ្នាដែរ My languages are Khmer and English. Okay. My languages are Khmer and English. Alright.ដល់ពេលមួយទៀតគេសួរថា How many brothers and sisters do you have? Okay. How many brothers and sisters do you have? អានឹងសម្រាប់សួរថាបងប្អូនប្រុសឬក៏បងប្អូនស្រីនេះយើងមានប៉ុន្មានតើអ្នកមានបងប្អូនប្រុសនិងស្រីប្រមាណអ្នកយ៉ាងនេះសម្រាប់សួរអំពីចំនួនបងប្អូនណាអូខេតែយើងចង់ដឹងថាគេបងប្អូនប្រមាណអ្នកស្រីប្រមាណប្រុសប្រមាណយើងអាចសួរសំណួរនេះបានអូខេនៅពេលដែលយើងឆ្លើយណានៅពេលយើងឆ្លើយឧទាហរណ៍ថាខ្ញុំមានបងប្អូនប្រុស2នាក់និងស្រី1នាក់ឧទាហរណ៍ណាអញ្ចឹងយើងអាចនិយាយថា I have 2 brothers and 1 sister អូខេឬក៏យើងមានចំនួនប្រមាណយើងឆ្លើយចំនួនតាមហ្នឹងណាអូខេឬបើថាយើងអត់មានបងប្អូនទេយើងអាចឆ្លើយថា I do not have any brothers or sisters អូខេខ្ញុំមិនមានបងប្អូនប្រុសឬក៏ស្រីទេអូខេហ្នឹងហើយយើងអាចឆ្លើយចឹងណា I do not have any brothers or sisters តោះណាទាំងអស់គ្នាអូខេមកឥឡូវយើងចូលមួយ slide ទៀត alright ដល់ពេលមួយនេះ What is your job? Okay. What is your job? អញ្ចឹងសំណួរមួយនេះតើអ្នកធ្វើការងារអ្វីឬក៏អ្នកធ្វើការខាងអីដែរអញ្ចឹងណាអញ្ចឹងសំណួរនេះគឺសម្រាប់សួរអំពីការងារយើងចង់ដឹងថាគេធ្វើការអីយើងអាចប្រើសំណួរមួយនេះបានអូខេឬក៏យើងអាចសួរមួយបែបទៀតយើងសួរថា What do you do? Okay. What do you do? បានន័យដូចគ្នាណាឥឡូវឧទាហរណ៍ដែលយើងឆ្លើយថាខ្ញុំជាគ្រូបង្រៀនអញ្ចឹងណាខ្ញុំជាគ្រូបង្រៀនឧទាហរណ៍អញ្ចឹងយើងអាចឆ្លើយថា I am a teacher okay I am a teacher អញ្ចឹងណាទាំងអស់គ្នា alright ឬក៏យើងអាចឆ្លើយមួយបែបទៀត I work as a teacher okay I work as a teacher ប៉ុន្តែទាំងអស់គ្នាបើសិនយើងជាសិស្សយើងឆ្លើយថា I am a student okay I am a student ពុំគួរឆ្លើយថា I work as a student ទេពីព្រោះអី student គឺនៅរៀនអញ្ចឹងអញ្ចឹងកន្លែង I work as ហ្នឹងន័យថាយើងធ្វើការហើយអញ្ចឹងយើងមិនគួរប្រើ clear I work as
ប្រើជាមួយនឹង student ទេណាចង់ន័យថាកុំប្រើជា I work as a student ណាអូខេតែយើងអាចឆ្លើយថា I am a student អញ្ចឹងវិញណាអូខេដល់ពេលមួយទៀតគេសួរថា where do you work ឬក៏ study អូខេ where do you work ឬក៏ where do you study អញ្ចឹងបើយើងចង់សួរថាគេធ្វើការនៅឯណាណាតើអ្នកធ្វើការនៅឯណាអញ្ចឹងយើងសួរថា where do you work អូខេតែបើយើងចង់ដឹងថាគេរៀននៅឯណាយើងសួរថា where do you study តើណាទាំងអស់គ្នាអូខេចាហ្នឹងយើងសួរអំពីទីកន្លែងដែលគេធ្វើការឬក៏គេរៀនឬក៏ធ្វើការនៅណាអញ្ចឹងណាឧទាហរណ៍ថាខ្ញុំធ្វើការនៅ SEC អូខេអញ្ចឹងយើងអាចឆ្លើយថា I work at SEC ឬក៏ I work for SEC អូខេអញ្ចឹងកន្លែងនេះយើងអាចប្រើ I work at ក៏បាន I work for ក៏បានដូចគ្នាណាអាចប្រើមួយណាក៏បានណា at ក៏បាន for ក៏បានណាទាំងអស់គ្នា alright អូខេដល់ពេលមួយទៀតគេដាក់អញ្ចេះ I work in a school ខ្ញុំធ្វើការនៅសាលាអូខេថាខ្ញុំធ្វើការនៅសាលាឬក៏ធ្វើការនៅកន្លែងណាមួយ I work in a school I work in a bank អីអញ្ចឹងណាទាំងអស់គ្នាមានឆ្ងល់ទេហេតុអីបានជឿកន្លែងនេះខ្ញុំដាក់ I work at ហើយដល់ពេលកន្លែងនេះខ្ញុំដាក់ថា I work in ឬថាកន្លែងនេះ I work at ឬក៏ I work for ហើយកន្លែងនេះ I work in វាអញ្ចេះណាអញ្ចឹងបើសិនជាទាំងអស់គ្នានិយាយអំពីទីកន្លែងធ្វើការហើយថាកន្លែងដែលយើងធ្វើការចំឈ្មោះតែម្ដងណាតែយើងនិយាយចំឈ្មោះជាក់លាក់និយាយប្រាប់អំពីឈ្មោះនៃកន្លែងដែលយើងធ្វើការជាក់លាក់អញ្ចឹងយើងប្រើ I work at ឬក៏ I work for អញ្ចឹងឧទាហរណ៍ថាអ្នកនេះគាត់និយាយថាខ្ញុំធ្វើការនៅ SEC អញ្ចឹងគាត់និយាយថា I work at SEC ឬក៏ I work for SEC អញ្ចឹងណាតែបើសិនយើងខ្ជិលបញ្ចេញឈ្មោះតែថាយើងចង់បញ្ជាក់ថាយើងធ្វើការនៅអង្គភាពប្រភេទណាមួយជាសាលារៀនជាក្រុមហ៊ុនជាអីហ្នឹងទៅទាំងអស់គ្នាប្រើ I work in វិញណាអូខេអញ្ចឹងឧទាហរណ៍ថា I work in a school I work in a bank អីអញ្ចឹងណាអូខេដល់ពេលមួយទៀតបើថាយើងរៀនណាបើថាយើងរៀនយើងអាចនិយាយថា I study at SEC អូខេ I study at SEC ណាអូខេអត់និយាយថា I study for ឬក៏ I study in ទេណាយើងនិយមប្រើជា I study at ឈ្មោះសាលាអីចឹងណាអូខេតើណាទាំងអស់គ្នាសំណួរមួយទៀតគេសួរថា How do you go to work ឬក៏ How do you go to school អញ្ចឹងសំណួរមួយនេះគេសួរថាតើអ្នកទៅធ្វើការឬក៏តើអ្នកទៅរៀនដោយវិធីណាអញ្ចឹងសំណួរមួយនេះគឺសម្រាប់សួរអំពីមធ្យោបាយដែលយើងទៅធ្វើការឬក៏យើងទៅរៀននេះយើងទៅដោយរបៀបណាទៅជិះអីអញ្ចឹងណាគេចង់សួរទៅនឹងទៅដោយរបៀបណាមធ្យោបាយណាមួយឬក៏ទៅដោយជិះអីណាអូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំទៅធ្វើការណាឬក៏ទៅរៀនដោយជិះម៉ូតូណាអញ្ចឹងយើងឆ្លើយថា I go to work by motorbike ឬក៏ I go to school ឬក៏ go to study by motorbike អូខេ alright អញ្ចឹងយើងអាចឆ្លើយថា I go to work by motorbike ឬក៏ I go to school by motorbike អូខេអញ្ចឹងយើងអាចដាក់ឈ្មោះយានជំនិះណាមួយកន្លែងហ្នឹងណាបាទដាក់ស្អីក៏បាន I go to school by car I go to school by bus អញ្ចឹងណាអូខេខ្ញុំទៅធ្វើការឬក៏រៀនដោយជិះម៉ូតូ alright ឬក៏មួយទៀតបើថាយើងទៅដោយថ្មើរជើងខ្ញុំទៅធ្វើការឬក៏ទៅរៀនដោយថ្មើរជើងដែលថាយើងទៅដោយដើរអញ្ចឹងណាអញ្ចឹងយើងនិយាយថា I go to work on foot ឬក៏ I go to school on foot អូខេយើងប្រើបែបហ្នឹងណាទាំងអស់គ្នាអូខេអញ្ចឹងមេរៀនរបស់យើងសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាទាំងអស់គ្នាហើយខ្ញុំសូមអរគុណច្រើនសម្រាប់ការចំណាយពេលវេលាតាមដានទស្សនានិងសិក្សាជាមួយខ្ញុំតាំងពីដើមរហូតដល់ចប់សូមទាំងអស់គ្នាកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងផងដើម្បីទទួលបាន Notification អំពីមេរៀនថ្មីៗដែលខ្ញុំនឹងបង្ហោះជាបន្តបន្ទាប់ណាអូខេសូមជូនពរទាំងអស់គ្នាសំណាងល្អសម្រាប់ពេលនេះខ្ញុំអរគុណច្រើននិងសូមជម្រាបលា